យន្តហោះរបស់យើងខ្ញុំចេញចេញដំណើរហើយសូមអ្នកដំណើរទាំងអស់ត្រៀមខ្លួនហាមមុតរជេរចោដោយផ្សារត្រីហើយដាក់វេលីបាន30ស្របប្រយ័ត្នធ្លាក់បាក់ក ម៉ាក់ម៉ាក់ក្លួចដូរកាបូប ជួយកូនកុំលឺមាត់យ៉ាត់គេដឹង តែប៉ុណ្ណឹងណាគ្រប់ទឹកយើងហើយ បាត់កបោអូយស្អីគេស្អីគេនាងនាងនាងអាមិនត្រូវឆេះឆ្លោលើយន្តហោះបែបនេះនោះទេនាងអាបើមានរឿងអីត្រូវប្រាប់ឯកូនមកខ្ញុំ ចាលោកដោយសារតែខ្ញុំឆ្លងពេកខ្ញុំសុំទោសផងបើណាខ្ញុំបាក់បាត់ប្រេនកេរបស់ខ្ញុំមកលោក ហ្នឹងហើយនាងមុននឹងឡើងទីនេះខ្ញុំបានប្រាប់នាងច្បាស់ហើយថាកាបូបហ្នឹងត្រូវដាក់លើក្បាលបានច្បាស់ក្បាលរឹងចឹងហើយបានវាបាត់ នេះលោកមិនបានលោកឯងនិយាយច្រើនគ្មានទំនួលខុសត្រូវចឹងណាខ្ញុំបាត់កាបូបខ្ញុំមិនសើស្លាវអ្នកក្រោយវាឃើញកាបូបរបស់ខ្ញុំអត់ អឺខ្ញុំបានឃើញអី ខ្ញុំមកក៏បានឃើញដែរ អូយសូមកុំប្រាប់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  នេះលោកលោកឯងនិយាយស្អីហ្នឹងលឺខ្ញុំសួរថាបាត់កាបូបខ្ញុំហ៎ឬមួយក៏លោកឯងជាអ្នកយក ណែនាងមិននាងឯងមកចត់ខ្ញុំបែបនេះតែគ្មានផោះតាំងប្រយ័ត្នខ្ញុំប្តឹងនាងឯងណាណែលោកមេការយន្តហោះមើលភៀវលោកឯងមកចត់ប្រកាន់ខ្ញុំហើយទុកប្រមោកភៀវភ្លើខ្លួនឯងសោះ ហ្នឹងហើយលោកចាំខ្ញុំមកដោះស្រាយជូនខ្ញុំមកមិនអោយចលាចលលើយន្តហោះរបស់ខ្ញុំទេដោយសារតែកាមេរ៉ានៅទីនេះ100គ្រាប់ អឺ100គ្រាប់យើងណាគួរឲ្យកបោកគេវិញអត់ណោះ ម៉ាក់ប្រាប់អីនឹងហ្មងណាម៉ាក់ កុំតន់ប្រាប់កូនព្រោះអីនៅលើយន្តហោះគេឲ្យនិយាយលឺឲ្យសំខាន់ណាគេឲ្យនិយាយញ៉ៃទៀតឲ្យគេអ្នកដោះស្រាយចាំពេលគេដោះស្រាយបានចាំយើងអ្នកដោះស្រាយវិញ អាឡូអ្នកឆែកកាមេរ៉ាហ្នឹងហើយជួយឆែកបន្តិចអ្នកតទី1នាងបានបាត់កាបូបអញ្ចឹងហើយជួយឆែកមើលកាបូបនាងបន្តិចថាវាហក់ទម្លាក់លើពីយន្តហោះឬក៏បាត់ខ្លួនឯង បាទលោកបាទចាំខ្ញុំឆែកមើលឲ្យ ហ្នឹងហើយហ្នឹងហើយលោកឆែកលឿនលឿនមកដោយសារតិចតិចទៀតណាខ្លាចចលាចលលើពេញទីនេះ ហេតុអ្វីក៏បាត់កាបូបរបស់ខ្ញុំនៅកាបូបហ្នឹងគ្មានលំអមតៈហើយខ្ញុំថាផ្ញើមកខ្ញុំស្រុកអាមេរិកផង ហាថាម៉េចដុំថ្មអមតៈអូយយើងណាគួរឲ្យវិញឬអត់ទេហុយយើងណារាប់1 13ហើយយើងលុតលាក់ពីលើយន្តហោះលើហើយ1 2 3អូយយើងអត់ហ៊ានលោតទេយើងរាប់ទៅ10វិញសិន1 2 3 4 5 6 7 8 9 10អូយយើងអត់លោតទេព្រោះអីយើងខ្លាចបាក់កយើងនៅទៀត ណែលោកអាខ្មៅលោកអានិយាយទៀតស្អីទៀតហើយលោកឯងនៅលើយន្តហោះនេះមានអារម្មណ៍ថារញ៉េរញ៉ៃជាងគេដល់ហើយ Please stop ហាមនិយាយ OK ឈុំនិយាយក៏បានអូយយើងណាគួរប្រាប់អ្នកនាងអោសនេះឬអត់តែយើងអត់ប្រាប់ទេយើងរលោតសិនអូយអត់ហ៊ានមិនទេអូយលោតអត់ណោះអូយខ្ពស់ខ្លាំងណា ហៅឡូមេនិយាយថាកាបូបហ្នឹងមានបានហោះចេញតាណានិយាយថាកាបូបហ្នឹងមានអ្នកយក ហ្នឹងហើយនិយាយថានិយាយថាយើងដឹងហើយហ្នឹងហើយអ្នកទាំងអស់គ្នាអ្នកមកលៀននៅលើយន្តហោះនេះខ្ញុំមកបាត់ដឹងហើយថាអ្នកណាជាអ្នកយកកាបូបហ្នឹងខ្ញុំនឹងដោះស្រាយជូន ដល់ស្រាលលើមកលោក អើយណាអ្នកនាងអ្នកនាងឯងឈប់ស្រែកទៅខ្ញុំថ្លង់ខ្លាំងណាខ្ញុំប្រាប់ក៏បានដែរថ្មអមតៈនឹងកាបូបអ្នកនាងខ្ញុំជាអ្នកយក ហឹមតាមពិតណាខ្ញុំសង្ស័យថាលោកអ្នកលួចគឺលោកអ្នកលួចមែនហ្នឹងហើយខ្ញុំបាននឹងចាប់លោកឯងទៅដាក់គុកលើយន្តហោះនេះអ្នកនាងយកកាបូបវិញហើយ ចាលោកខ្ញុំអរគុណច្រើនដែលបានធ្វើការខ្ញុំ ខ្ញុំមកសុកចិត្តជប់គុកឯងខ្ញុំមកស៊ូចិត្តលត់ចោះទៅហើយ ហឹមលោកឯងលោកទៅហើយក៏សង្ឃឹមថាមានជីវិតឲ្យសោះតាមពិតណាក្នុងយន្តហោះនេះគ្មានកាមេរ៉ានោះទេខ្ញុំមកក៏សង្ស័យចិត្តតែពេលនេះបានដឹងការពិតហើយ អឺម៉ាក់នឹកគាត់មើលគាត់លោត ហ្នឹងហើយកូនធ្វើម៉េចអាហ្នឹងកម្មពីរបស់គាត់ទេគេថាមនុស្សកុំចេះលោភលន់តែលោភលន់ណាគឺវាបានផលបែបហ្នឹងឆ្ងល់គាត់ដែរធ្វើម៉េចអាហ្នឹងកម្មពីរបស់គាត់ទេកូនអើយតើយើងធ្វើតាមពើល្អយើងមិនជួបរឿងបែបហ្នឹងទេតិចទៀតចាស់ចោលទេកូនឯងនៅស្ងៀមហ្នឹងណោះមកចេញទៅថាគឺអត់ភ្លេចទេលាប DD cream របស់ម៉ែបេឡាមុនហ្នឹងខ្ញុំចេញទៅក្រេបលាបម្ដងហើយតែឥឡូវខ្ញុំលាបម្ដងទៀត DD cream ហ្នឹងលាបប៉ុន្មានតង់ក៏ចូលស្បែកដែរបងប្អូនអត់មានកក់ប្រតិបតាអីទេសំខាន់ណាលាបបានជាប្រចាំថ្ងៃហ្មងបងប្អូនអត់មានឡើងមុនសាច់មុនកប់មុនអីទេពេលដែលយើងលាបជួយបិទបាំងស្នាមយើងនិងជួយការពារ UVA UVB និងជួយការពារកម្ដៅថ្ងៃយើង50បូកទៀតបងប្អូនហើយក៏អាចធ្វើជាម្សៅទំនាស់បានផងដែរនិយាយទៅគឺលយខ្លាំងណាស់មានមួយទីបហ្នឹងនៅក្នុងដៃសំខាន់ណាមុខយើងពេលដែលលាបតឡើង glow glass skin ហ្មងណាបងប្អូនចង់បងបងណាចង់បានចាខ្ញុំដាក់ page គាត់នៅហ្នឹងណា។